អែមបងប្អូនអែមធានាជូនគុណភាពល្អហើយតម្លៃសមរម្យទៀតបងប្អូនដូច្នេះបើសិនជាបងប្អូនត្រូវការគ្រឿងសង្ហារឹមផ្សេងផ្សេងដូចជាមានតុកទូកៅអីសាឡុងឬមួយធ្នើថ្នាក់ឈើអីគ្រប់ប្រភេទ ចរាជើងបងប្អូនចរាជើង បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបង្ហាញបងប្អូនអំពីក្រែប្រអប់វិញម្ដងបងប្អូនមកនិតដាក់ម៉ាយមួយជាន់ទីប៉ុន្មានមិញ ជាន់ទី ជាន់ទី4បងប្អូនជាន់ទី4ចដើជើងជាន់ទី4ចដើជើងបងប្អូនហើយមិនមែនស្រាលទេបងប្អូនគឺធ្ងន់មែនតើហើយក្រែនេះស្អាតណាស់បងប្អូនគឺមានភ្លើងហើយកន្លែងនេះយើងមានឌុយដោតដាក់សាក់ទូរស័ព្ទបានទៀតបងប្អូននេះឌុយព្រីឌុយយើងអាចដោតនៅនឹងបានហើយសម្រាប់ការតម្លើងវិញគឺងាយងាយស្រួលស្រួល5នាទីបងប្អូនក្រែមួយក្រែមួយតម្លើងតែមួយផ្លែទេប៉ុន្តែសំខាន់យើងលើកឡើងជាន់ទី4បងប្អូនគិតមើលជាន់ទី4 ជាន់ទី4អានេះក្រែទី3ហើយបងប្អូនក្រែទី3ហើយហត់ទេ 4ហត់ ហ៎ ហត់លើក ហត់លើកហ៎ជាន់ទី4ឆ្អឹងដៃទៀតបងប្អូនអានេះមានអាឈើពីកដាលមួយទៀតអានេះស្រួលហ៎បងប្អូនបងប្អូនបើសិនជាទិញក្រែនេះបងប្អូនមិនបាច់ទិញតុកតុកបាក្រែក៏បានដែរគឺមានកន្លែងដាក់ទូរស័ព្ទកន្លែងដាក់អីមើលកំភ្លេដាក់សភៅដាក់អីនៅលើនឹងតាមតម្រូវការរបស់បងប្អូននេះសំខាន់គឺមានភ្លើងនេះបងបងប្អូនពេលរាត្រីយើងមិនបាច់បើកភ្លើងអីផ្សេងអានេះគឺស្មើអំពូលរាត្រីហើយអញ្ចឹងយើងបើកតែអាហ្នឹងមកគឺអូខេហើយហើយដោយសាកដូចសាកទូរស័ព្ទសាកអីបានមកកំភ្លេអានេះយើងដាក់ក្តារតិចទៀតមកហើយយើងដាក់ពូកទៅហើយជាការស្រេច កដាននៀប ហើយតម្លៃសមរម្យបងប្អូនតម្លៃសមរម្យមែនតើក្រែមួយហ្នឹងគុណភាពល្អហើយតម្លៃសមរម្យទៀតហើយបងប្អូនអានេះងាយស្រួលមែនតើពេលបើដែលបងប្អូនចង់រើទៅដូរបន្ទប់ផ្សេងបន្ទប់អីគឺមានប្រឡងមានអីស្រួលបងប្អូនគឺមានប្រឡងមកពីនាយស្រាប់តែម្ដងបងប្អូននេះប្រឡងវាយើងប្រើតែម៉ូទ័រទៅគឺអូខេហើយហើយការតម្លើងគឺលឿនមែនទេមិនដល់5នាទីបើគិតបើគិតការតម្លើងគឺអត់ដល់5នាទីទេប៉ុន្តែយើងយូរនឹងការលើកឡើងជាន់ទី4ជាន់ទី4បងប្អូនគឺមិនមិនស្រួលទេហើយអត់មានចរាយន្តទៀតជាន់ទី4ចរាជើងហើយខាងយើងខ្ញុំគឺ free delivery free តម្លើងជូនកុំថាជាន់ទី4កុំថាជាន់ទី4បងប្អូនជាន់ទីប្រហែលក៏លើកឲ្យដែរអូខេរួចរាល់យើងដាក់ពូកមកតោះដាក់ពូកឲ្យគេហើយហី បាទ មកដាក់ពូកឲ្យឃើញស្អាតមកអែមបងប្អូនអែមធានាជូនគុណភាពល្អហើយតម្លៃសមរម្យទៀតបងប្អូនដូច្នេះបើសិនជាបងប្អូនត្រូវការគ្រឿងសង្ហារឹមផ្សេងផ្សេងដូចជាមានតុកទូកៅអីសាឡុងឬមួយធ្នើថ្នាក់ឈើអីគ្រប់ប្រភេទបងប្អូនអាចតាក់ទងមក PPA យើងខ្ញុំបានសូមអរគុណ